ស្តេចព្រឹម្ពិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិត哈โรសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍ព្រឹម្ពិតមកកាន់នេតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតើឌួងចិត្តរបស់មនុស្សពិតជាអក្រក់មែនឬព្រះគម្ពីរម៉ាថាយជំពូក7ខ11ចែងថាសូមប្តីតអ្នករាល់គ្នាដែលជាមនុស្សអាក្រក់ គាត់ចេះឲ្យរបស់ល្អល្អទៅកូនចោះចំណងប៉ប្រៀបបិតារបស់អ្នករាល់គ្នាដែលគង់នៅស្ថានបរមសុខតាប្រអងនឹងប្រទានអ wayway ដល់ល្អល្អឲ្យអស់អ្នកដែលទូសូមពីប្រអងយ៉ាងណាទៅទៀតព្រះកម្ពីម៉ាថាយជំពូក7ខ11ព្រីមអ្នកស្ដាប់ចិត្តទីមេត្រីពីលោក richard smith បាននិយាយទៅកាន់អង្គសុខាសាលាមួយអំពីវិធីសាស្ត្របែបគ្រឹះបរិស័ទសម្រាប់ការពិគ្រោះយោបល់គាត់បាននិយាយអំពីស្ក្តិបិទ្ធមួយថា យើងត្រូវបានបង្កើតមកក្នុងរូបភាពនៃព្រះប៉ុន្តែដួងចិត្តមនុស្សបានខូចនឹងអក្រក់គ្រូគង្វាលម្នាក់បានជំទាស់ដោយមានអារម្មណ៍ថាគាត់ដូចជានិយាយលើសពេកហើយពេលលោក Richard ពន្យល់អំពីអ្វីដែលប្រកបពីចែងដេតតងទៅនឹងបញ្ហាទាំងពីរនេះបារោណនោះបានឆ្លើយតបមកវិញថាវាអាស្រ័យទៅលើជ្រុងខាងណាដែលអ្នកចោះពិសេសប៉ុណោះចោះនៅខាងឆ្វេងឬខាងស្ដាំដោយសំឡឹងមើលទៅវិញលោក Richard មានប្រសាសន៍ថា ខ្ញុំគូតែបានឆ្លោយថាហេតុអ្វីបានជាយើងមិនបន្តជិះនៅលើសេះនោះទៅបើមើលទៅការទឹកមុខដ៏ស្โลត្រង់របស់ទីរួចដែលកំពុងតែកេងនោះវាមិនពិបាកនឹងជឿឡើយថាយើងត្រូវបានបង្កើតមកនៅក្នុងរូបភាពនេះព្រះប៉ុន្តែពីបើឆ្នាំក្រោយមកពេលយើងឃើញកូនតូចដ៏ដែរនោះចេះកញ្ឆក់ចេះដណ្ដើមចេះជេរចេះឆ្លួង ឬក៏រុញគេចេញពីផ្លូវរបស់ខ្លួនដោយសារតែវាចង់បានរបស់ដែលគមីងម្នាក់ទៀតមាននោះយើងក៏នឹងនិយាយថាប្រហែលគមីងនេះមិនត្រូវបានទេវតាបញ្ជូនមកពីស្ថានសួឡ ாய் អស់រយៈពេលជាច្រើនសតវត្សព្រះគម្ពីរបានរៀបរាប់ដូចជាអ្វីដែលលោក Richard បានកំពុងតែព្យាយាមពន្យល់ថាមនុស្សលោកបានទម្លាក់ចុះសក្តិដឹកអក្រនិងសក្តិទុច្ចរិតកើតមាននៅក្នុងដួងចិត្តរបស់មនុស្សតើត្រូវពន្យល់យ៉ាងម៉េចទៅអំពីប្រវត្តិសាស្ត្រ ភាពអមរុស្ធររបស់មនុស្សចំពោះមិត្តភក្តិរបស់ខ្លួនសេចក្តីថោកទាបនិងសេចក្តីអក្រក់ដែលកើតមាននៅក្នុងពន្ធនាយគីរបស់យើងនិងនៅក្នុងក្រមគ្រួសាររបស់យើងដែលពេញដោយភាពច្របូកច្របល់តើត្រូវបញ្យល់យ៉ាងម៉េចទៅអំពីអ្វីដែលកើតឡើងទាំងនៅក្នុងកន្លែងលឺថៃខ្មិញខ្មែងឬក៏ដូចជាក្នុងសាលតឡាកានៅពេលដែលលោកចាចប៊ូសបាននិយាយអំពីអន័យសេចក្តីអក្រក់គាត់បានលើកឡើងចំចំអំពីចំណុចដែលមនុស្សជាច្រើនបាននិយាយថា អ <inaudible> ឺគ <wai> ាត់បាននិយាយជ្រូលពេចហើយប៉ុន្តែអ្វីដែលគាត់កំពុងតែបរនីគឺជាសក្តិយងខាងសិលាធរដែលគោះបន្ទាត់ខណ្ឌចែកជីវិតទៅជាពីរផ្នែកសក្តិល្អនិងសក្តិអក្រក់ទោះបីជាមានក្រមអ្នករិទ្ធគុណស្រែកឡើងថាអក្រក់ណាស់អក្រក់ណាស់ក៏ពួកគេមិនអាចឆ្លោយសំណួររបស់គាត់បានដែរតើអ្វីទៅជាសក្តិអក្រក់បើលោកអ្នកគ្មានចម្លើយសម្រាប់សំណួរនេះទេចូលសួរខ្លួនឯងថា តើអ្វីទៅជាសក្តិលិខលអំបទមកកុះបន្ទាត់180ដេក្រេចេញពីអ្វីដែលអ្នកបានពណ៌នានោះអ្នកនឹងរកឃើញសក្តិលិខអក្រក់មិនខានវាមិនគ្រាន់តែជាបញ្ហាខាងសិលធម៌ប៉ុណ្ណោះទេប៉ុន្តែវាក៏តាក់ទងនឹងបញ្ហាខាងទេវសាស្ត្រផងដែរមានខគម្ពីយងជាង400ដែលចែងអំពីសក្តិលិខអក្រក់នៅក្នុងព្រះគម្ពីវាលើកចែងមកជាដំណក់ទឹកដោះមួយដែលបានចាប់ដើមនៅក្នុងសួនអេដែន ហើយវិវត្តខ្ល้ายទៅជាទុនលេដ៏ធំមួយដែលហូយ៉ាងខ្លាំងគ្មានព្រំដែនស ਾਇ ភីពិភពលោកដូចបានឃើញនៅក្នុងការធ្លាក់ចុះនៃចក្រភពបាប៊ីឡូនឬប្រព័ន្ធពិភពលោកដូចបានបរានានៅក្នុងការគម្ពីវិវរណៈនៅឯទឹកជំនន់ព្រះបានមានបន្ទូថាអស់ទាំងគំនិតក្នុងចិត្តរបស់គេចេះតែអក្រក់ជានិច្ចនោះអ្នកនេះអាចអាចាននៅក្នុងព្រះគម្ពីលោកកបាទចំពုပ်6ខ5 Howe away ដែលអ្នកប្រ հ ាយជាមនុស្សបានកត់សម្គាល់នោះគឺថាបុតកំពីចែងថាចិត្តគំនិតរបស់មនុស្សគឺអាក្រក់តាំងពីក្មេងមកម្ល៉េះសូមអានក្នុងព្រះគម្ពីលោកកាបាតជំពូក8ខ21ព្រះយេស៊ូវបានដាស់ទឿនអ្នកដឹកនាំសាសនាដ៏ពុករលួយនៅសម័យរបស់ទ្រុងព្រះយេស៊ូវស្គាល់គំនិតរបស់គេក៏មានព្រះបន្ទូថា Had away បានជាអ្នករាល់គ្នាមានគំនិតអាក្រក់នៅក្នុងចិត្តដូចនេះក្នុងព្រះគម្ពីម៉ាថាយជំពូក9ខ4 ព្រះមនៈស្ដាប់ចិត្តទេមេត្រីសក្តិអក្រក់គឺជាផ្នែកមួយនៃការប្រោះលោះបើសិនជាចិត្តរបស់មនុស្សមនអក្រក់ទេនោះក៏គ្មានឡើយការអត់ទោសការសងគ្រោះនិងការប្រោះលោះការពិតនោះគឺថាអំពើបាបគឺជាសក្តិអក្រក់ហើយអ្វីដែលអក្រក់គឺជាអំពើបាបផងដែរពាក្យថាអនៃសក្តិអក្រក់គឺចង់មានន័យថាវាជាគោលចម្បងខាងទស្សនវិជ្ជាឬខាងនយោបាយរបស់អ្នកប្រព្រឹត្តខុស ប៉ុន្តែសេចក្តីអាក្រក់ដូចគ្នានេះដែលឆ្លងនៅក្នុងដួងចិត្តរបស់មនុស្សអាក្រក់បំផុតក៏មាននៅក្នុងដួងចិត្តរបស់មនុស្សដែលល្អបំផុតផងដែរសូមបញ្ជាក់ឡើងវិញថានៅក្នុងដួងចិត្តរបស់មនុស្សតែងតែលេចចេញក្នុងការមិនល្អតិចឬក៏ច្រើនពេលដែលលោកគ្រូកុងវិលជញ្ជិតអឡម៉ងម្នាក់ឈ្មោះ Nianhol Neighbor មានប្រសាសន៍ថាសេចក្តីល្អកំបាំងចុងក្រោយនៃប្រវត្តិសាស្ត្រមិនមែនជារបៀបដែលមនុស្សសុចរិត នឹងទទួលបានជ័យជម្នះលើមនុស្សទុច្ចរិតឡើយប៉ុន្តែជារបៀបដែលត្រូវយកឈ្នះលือសេចក្តីអាក្រក់និងសេចក្តីទុច្ចរិតវិញហើយដើម្បីដោះស្រាយជាមួយបញ្ហានេះវាទៀមទីឲ្យមានការសុគត់របស់ព្រះបុត្រនៃព្រះដែលថ្ងៃមួយត្រូវនឹងយាងត្រឡប់មកវិញហើយកំចាត់ចោលពិភពលោកនៃសេចក្តីអាក្រក់ទាំងនេះរហូតពេលនោះមកដល់សេចក្តីល្អនិងសេចក្តីអាក្រក់នៅតែមានហើយវាអាស្រ័យទៅលើអ្នកដែលសម្រេចចិត្តថាតើអ្នកត្រូវឈរនៅខាងណា សមអគុណសូមព្រះប្រធានពោខគម្ពីយងសម្រាប់អានបណ្ឌថែមក្នុងព្រះគម្ពីរសិភាសិតជំពូក12២ខរទី1ដល់ខរទី28អំបាននេះប្រិយមិត្តទើបតែបានស្ដាប់នឹងលើកទឹកចិត្តពីបណ្ឌិតហារូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករា បើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org